សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ចាយសៅរ័ត្នថ្ងៃនេះនាងខ្ញុំនឹងបង្ហាញជូនបងប្អូនអំពីវិធីធ្វើជ្រក់មុំមានចង់ដឹងពីវិធីធ្វើយ៉ាងណាសូមអញ្ជើញតាមដានទេសនាទាំងអស់គ្នា ចា៎នេះគឺជាដើមមុំមានណាដែលនេះខ្ញុំបេះយកតែមុំមានខ្ចីខ្ចីតែប៉ុណ្ណោះចា៎ពេលដែលគេលក់នៅផ្សារគឺគេលក់ទាំងចាស់ទាំងខ្ចីនឹងឯងអញ្ចឹងខ្ញុំបេះយកតែត្រួយខ្ចីខ្ចីទេណាបងប្អូនហើយខ្ញុំយកមកត្រាំទឹកសម្រាប់មេរោគចំនួនកន្លះម៉ោងសិនណាបងប្អូនចា៎បន្ទាប់ពីកន្លះម៉ោងក្រោយមកនេះខ្ញុំយកមកលាងជាមួយទឹកធម្មតារបស់យើងណាលាងឡើង3 4ទឹកណាបងប្អូនដើម្បីឲ្យវាស្អាតណា ឬក៏យើងលាងរហូតដល់ទឹកទៀងលាងចុងក្រោយនឹង lang ថ្លាឆ្វង់ក៏បានដែរណាបងប្អូនដើម្បីឲ្យយើងមើលទៅឃើញស្អាតហើយយើងស្រួលញ៉ាំណាបងប្អូន ចាបន្ទាប់ពីលាងទឹកបីបួនទឹកស្អាតមកអឺគឺនឹងខ្ញុំយកមហាលថ្ងៃណាអញ្ចឹងយើងហាលថ្ងៃហ្នឹងយើងវាវីឲ្យស្ដើងមកដើម្បីឲ្យងាយស្ងួតណានឹងខ្ញុំហាលរយៈពេល4ម៉ោងដោយសារកម្ដៅថ្ងៃខ្លាំងណាបើមិនបងប្អូនថ្ងៃមិនសូវខ្លាំងទេអាចហាលយូរជាងហ្នឹងមើលឲ្យឃើញសពពសពពទៅបានហើយណាបងប្អូនមិនឲ្យក្រៀមទេណាបងប្អូនយើងក៏ហាលឲ្យសពពទៅបានហើយចា ចា네ំន <tan> េះបងប្អូនគឺ4ម៉ោងក្រោយដែរខ្ញុំហាថ្ងៃនេះមើលទៅឃើញសពបសពបបងប្អូនចឹងមកមាន2គីឡូហាលហើយបើគេនឹកសល់តា1គីឡូអីហ៎បងប្អូនចា៎វាស្វិតអស់ណា អ្នកបន្តមកទៀតនឹងខ្ញុំដាំទឹកចំនួន4លីត្រអំបិល3ស្លាបព្រាបាយស្ករស3ស្លាបព្រាបាយនិងរ៉ូឌីចំនួន1ស្លាបព្រាបាយហើយទឹកនឹងយើងដាំឲ្យពុះណាបងប្អូន ចាបន្ទាប់មកយើងលើកទឹកដែលពុះហើយហ្នឹងទុកឲ្យតិចណាយើងទុករយៈពេល1ម៉ោងចា1ម៉ោងក្រោយនៅពេលដែលទឹកយើងក្តៅអุ่นអุ่นយើងដាក់មមាញដែលយើងបានຫາ l ឲ្យសពពមបាញ់មិញហ្នឹងណាដាក់ចូលចូលក្នុងឆ្នាំងហ្នឹងណាបងប្អូនដាក់ត្រាំវាឲ្យយើងសកត់ឲ្យលិចណាបងប្អូន ចារឬក៏យើងមានចានអីធុនយើងយកមកសកាត់ពីលើឬក៏យើងខ្ទាស់ឬសៃក៏បានដែរណាបងប្អូនធ្វើម៉េចឲ្យមមៀងនឹងលិចទឹកណាបងប្អូនចា៎ឲ្យបន្តមកទៀតមកយើងក្រោបຕົកចាຕົករយៈពេល4ថ្ងៃណាបងប្អូន4ថ្ងៃឬក៏5ថ្ងៃទៅតាមឱកាសសាធិធិតក្តៅតិចណាបងប្អូន ចាននេះជ្រុះមមាញដែលនាងខ្ញុំຕົករយៈពេល4ថ្ងៃដោយសារកម្ដៅថ្ងៃក្ដៅខ្លាំងអញ្ចឹងទៅនាងខ្ញុំຕົកតែ4ថ្ងៃគឺជ្រុះរបស់នាងខ្ញុំហ្នឹងគឺជូររមមឆ្ងាញ់ណាបងប្អូនចាននេះគឺបើកមកក្លិនឈ្ងុយតែម្ដងហើយបងប្អូនមើលទៅគួរឲ្យចង់ទទួលទានណាបើយើងមានត្រីអាំងឬក៏សាច់គោញាត់អាំងយើងទទួលទានជាមួយគឺឆ្ងាញ់ហ្មងបងប្អូន ចា៎ហើយបន្ទាប់មកនាងខ្ញុំហាន់ខ្ទឹមជាប្រទេសប្រទេសហើយនឹងម្ទេសដាក់រោយពីលើបងប្អូនដើម្បីឲ្យមានក្លិនឈ្ងុយខ្ទឹមហើយនឹងរសជាតិហិលៗតិចៗនៃម្ទេសរបស់យើងបងប្អូនឬក៏បងប្អូនមិនបាច់ដាក់ក៏បានដែរតាមចំណងចំណូលចិត្តរបស់យើងណាចា៎តែប៉ុណ្្នឹងគឺរួចរាល់ហើយបងប្អូនយើងអាចទៅធានបានហើយណាបងប្អូន ជាសូមអរគុណសម្រាប់ការតាមដានទស្សនាបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍សូមមេត្តាជួយ subscribe និងចែកឆាយបន្តដល់ក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់បងប្អូនសូមអរគុណសូមជម្រាបលា